ខ្ញុំដើណាបាទមួយដងអូអត់ចេះទៅញ៉ាំដល់វិទ្យាគេចេះដល់វិទ្យាជុំគេចោលបាទមួយដងទៅរត់តាណាពីយ៉ាងណាមួយមួយចេះតាប់ទេបានជិះចេះណាតែខ្ញុំមិនណាបាទតាប់បាសរលងាយខ្ញុំជិះព្រោះណាប៉ុន្តែខ្ញុំអត់ចូលចិត្តតាប់ແມ່ນໂນໄປດົມໂຕມື້ອ່າກໍຊື່ເລີຍວ່າຕາປະກູລຫມួយຕາວ່າຕາມີຢູ່ຊິບໍ່ມາຕາມີໄມຄ໌ໂອ້ຊິມື້ນະບັດດັກຫນູបាទឪពុកម៉ែបងប្អូនអ៊ំពូមីងនេះគឺទិញដីបន្ថែម6ម៉ែទៀតបាទគឺជំនួយរបស់លោកអ៊ំផៃសឿននិងអ៊ំស្រីម៉ៃបាទដែលព្រមទាំងកូនគាត់និងឈ្មោះអូនប៊ុនធឿននិងប្អូនស្រីប៊ុនធាបាទនិងលោកអ៊ំរស់នៅរដ្ឋម៉ាសាជូសេតក្រុងឡូវែលបាទគាត់រស់នៅរដ្ឋមាតាជូសេតទីក្រុងឡូវែលពុកម៉ែបងប្អូនអង្គុំមីងដែលគាត់បានចំណាយថវិកាសម្រាប់ទិញដីណាបាទសម្រាប់ទិញដីបន្ថែមនេះគឺចំនួន6ម៉ែត្រទៀតនេះគឺដើម្បីមិនមែនទិញទុកធ្វើប្លង់មួយប្លង់ទេបងប្អូនអង្គុំមីងដើម្បីបរិប្លង់ដីនេះបាទបរិប្លង់ដីទាំង4ប្លង់នេះឲ្យវាធំធំណាពុកម៉ែបងប្អូនអង្គុំមីងអញ្ចឹងវគ្គនេះកម្មភាពនេះបាទជួបជាមួយបងញ៉នម្ចាស់ដីបាទគាត់មានដីច្រើនណាស់បាទបាទតលុយទិញកើតទេបងប្អូនណាបាទចង់ទិញប្រមាណក៏បានដែរបងប្អូនណាបាទកើតមានដីច្រើនណាស់ពីភពដីហើយប៉ុន្តែជាពាក្យគេក៏វិនកដែរដីច្រើនពេកយើមិននិយាយបើកគេនិយាយដើមត្រង់ត្រង់ហ្មងណាបងប្អូនបាទហើយនៅក្នុងស្រុកយើងនេះបើអត់ជាពាក្យគេមិនហៅមនុស្សទេបងប្អូនបាទណែអញ្ចឹងដូចនិយាយលេងសើចពួកម៉ែបងប្អូនអ៊ំពូមីងដីចំនួនក្បាលដី6ម៉ែត្រនេះគឺជំនួយលោកអ៊ំផៃសឿននិងលោកអ៊ំស្រីម៉ៃនិងកូនទាំងពីររបស់គាត់បាទឈ្មោះប្អូនប៊ុនភឿននិងប្អូនស្រីប៊ុនធាបាទដែលគាត់ទាំងអស់គ្នារស់នៅរដ្ឋម៉ាសាជូសេតរដ្ឋម៉ាសាជូសេតទីក្រុងឡូបាទទីក្រុងឡូវែលបាទហើយចំពោះដីទាំងអស់នេះវិញពួកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាគឺទិញនេះមិនមែនទិញធ្វើជាដីឡូទេទិញនេះគ្រាន់តែទិញបរិយដីមុនបាទបរិយដីមុនដូចជាដីតាសរិយវិចិត្រដូចដីដែលនៅសល់ចំនួនកន្លែងនេះទាំងអស់គឺបរិយឲ្យវាឡើងក្បាលដីធំធំអញ្ចឹងណាបងប្អូនបាទបរិយឲ្យឡើងក្បាលដីធំធំជាងមុនដោយសារតែលោកអ៊ំគាត់មើលឃើញថាក្បាលដីតូចៗពេកទៅខ្លាចលោដាំអីទៅវាចៀតអីចឹងណាគាត់ឃើញផ្ទះជាប់គ្នាទៅចៀតទៅក៏គាត់ជំនួយថវិកាដើម្បីទិញក្បាលដីនេះដើម្បី
ដាក់បញ្ចូលទៅក្បាលដីតាសរីវិចិត្រក្បាលដីអឺយាយចៅតាដែងហើយក្បាលដីពីរប្លង់ទៀតបាទអញ្ចឹងបញ្ចូលក្នុងបញ្ចូលក្នុងក្បាលដីមួយបានចំនួន1ម៉ែត្រកន្លះអញ្ចឹងហ្នឹងតាក្បាលដីមួយគឺចែកគ្នាបានចំនួន1ម៉ែត្រកន្លះបាទហើយ4ប្លង់ពួកម៉ែបងប្អូនអ៊ំពុកមីណាចឹងក្បាលដី6ម៉ែត្រទាំងអស់នេះគឺចែកទៅ4ប្លង់មុនអញ្ចឹងវាបានបន្ថែមក្បាលដីក្នុង1ប្លង់គឺបាន1ម៉ែត្រកន្លះទៀតដើម្បីឲ្យពរីឲ្យធំជាងមុនណាហ្នឹងហើយចឹងឲ្យយើងទៅវាខាងក្រោយសិនចាំយើងមកកែសម្រួលក្បាលដីនេះម្ដងទៀតឲ្យវាធំហ្នឹងតាបាទបានដាំដូងដាំជីដាំអីហ្នឹងណាដីរបស់ទេដឹងណាខ្សែនេះលោកខ្សែទាញមកខ្សែលោកបាក់នោះរបងនោះហើយជិះបាត់ត្នេះត្រូវបាទញ៉ាំញ៉ាំអញរកខ្សែតិចមើលខ្សែចងទីនោះមកយ៉ាទេយ៉ានោះនេះសមើលខ្សែខ្សែមេខ្សែខ្មៅនោះនឹងកញ្ចុះនោះញ៉ាំចងទៅចាក់ជិះតែចាំចាត់ចែងមកពីអានោះ1ម៉ែត្រកន្លះមកអានេះម៉ែត្រម៉ែត្រចែកមកនេះមកដេញ14គីឡូអត់ដែរនេះមិនមានមិនតាដេញព្រឹងអូយអស់ហ្នឹងអស់
ពូនមកចូលពូនមកបងចាំតែនៅទៅដៃស្រែដៃកាទេលោកលោកពីអស់ពូនមកមកតែយឺតខ្លាំងអស់ហើយចាក់ចែកអុយនៅទីដែរហើយចែកសិនចែកទីទៀតតាំងទៀតទៀតតាំងទៀតថាបើដកទៀតតាំងបាទហាងតែមាននីអត់ចែកនេះជីទេអើយតាតាតាមកដាក់ទៅមិនយកទៅចាំយកមុខទៀតលើនោះយកមុខទៀតតាមមុខអីទិនផុតដៃណាមុខទៅទៅមុខនេះហើយអឺយកមើលនេះមើល
ទេបានបានទីទៅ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 អេ3មិន4ប្លង់ហ្នឹងតើយូរណាស់ហ៎1 2 3 4ទៀតទី3 1 2 3អូតោកតោកខុសឈ្មោះទីបាន4បានទី3ដែរទេដៃកន្លែងនេះហេ4ប្លង់ហ្នឹងទាញទាញមើលទាញមួយម៉ែត្រទេមកតែយកគ្រប់25 26 26ទាំងអស់ដីណាអានេះចាញ់ត្មែយកលយពូលណាត្រូវហើយមាញ់បាទតែបានទៅទីណាឃើញនេះនេះទៅរួចអើក្បាលនេះបើជើងវើពូលនៅនេះក្ដីអូយវើពូលខ្លែងជើងតាពូលនេះហ្នឹងត្រូវអូត្រូវហើយខ្ញុំច្រឡំពូលទេញ៉ាំវិញថាចង់វាណាថាពូលខ្លងក៏មិនក៏ឃើញគេពេលទៅបីប្រង់អស់ដីបាត់ជួយនំគូបងនំត្រូវហើយម៉ាច់ហើយត្រូវម៉ាច់ហើយម៉ាច់ហើយខ្ញុំរឿនណាមុខទៀតតើចាំចាំយកម៉ែត្រចាំវោះវោះមកកាត់ទៅអានេះបងបងនេះគេគិតដាក់នេះទៀតឡើងពីហៅពោះសាទៀតកុំអីចុយអាក្បាលនោះលំប៉ាន់ណាណីកន្ទុយទុយញៀមកុំអីចប់អត់កន្ទុយត្រូវហើយកន្ទុយវារីអូចេះកន្ទុយនេះមិនទុយពោះអានទុយពោះមកជីបងមកណាញ៉ាំបងមកមក
ថា2សងអត់ស៊ីយកម្នេះមើលយកម្នេះដាក់ងាប់ស្លាប់ខ្លាញ់ហ្នឹងមើលស្លាប់ខ្លាញ់ឯណាណៃជីកធំពេកណាលោកអញ្ចឹងតែបុកដងទៅចាញ់ទឹកគូណាដាក់ទៅចាញ់ខុសគេណៃវិញណាទឹកអូហ៎ដល់គូនេះដាក់បាត់ទៅទៅគូនេះចាំដកវិញក្រោយបានគូយើងទៅដកបានទៅអានេះពូពងទីតែទីតែឈីដល4លោកគ្រប់មុំធំធំអីនេះតាអត់បានធំធំអីដល់យើងនេះគេទៅទីណាផងទៀតប
ច្រកបបញ៉ាំតខែនទេនិយាយចេះស្ដាប់ខ្ញុំអត់អត់និយាយអើយហើយអត់ដល់និយាយយ៉ាទេហើយយើងអត់និយាយសបតូពីអាគឺគឺបាទសុខទេបាទគណជីដបងអាកទុយដី8ម៉ែត្រជីក្បាលដីត្រូវដល់ពេលអាកណាបងចង់បានឲ្យសំនឹងផាន់រូបបានខ្លួនឯងទៅទៀតមកគេធ្វើទៀនអោយឲ្យជាហ្នឹងមកគេអោយឲ្យធ្វើទៀនជីបាទប៊ុំនឹងបារីខ្លៃបបហេបាទបួយនៅក្នុងទឹកវត្តនេះអីយ៉ាងបងអីយ៉ាងតោះតោះទៅមកគេណាតោះទៅខាងមុខមកវិញណាទៅបានឯធំប្រហែលឯធំណាតោះមកបានធំណាស់ទៅក្នុងដាប់អីណាតាចុះបងនេះរួចហូបបាយរួចទៅហ្មងទៅនោះនោះមកលោកឡាយទៅយ៉ាងតិចនោះយកទៅមកទូទីណាលោកឡើងស្បើចង្កេះអស់ហើយនេះលោកណែទៅយកទេមកមែនតាឆ្លាក់នេះនេះតិចបងតាខុសចូលតាខ្ញុំឃើញខ្ញុំទៅណាតាខុសតាខុសមកតាជីតាជីតារ៉េងនេះខ្លាំងខ្ញុំលោកវាធំហ្នឹងអាធំហ្នឹងតាជីជែកតាជីជែកហ្នឹងតាខ្ញុំដាក់ធំណាយាយយាយណាយាយយើងនេះយាយក៏ត្រង់ណាស់អូយាយចើគាត់មកថ្លង់គាត់មកលឺលឺឯស្មានតែគេឆ្លោះគ្នាមិនដល់ពេលគេឆ្លោះគ្នាហើយអូយយាយភ័យហើយមកតែមិនដល់មុនអូយគួរមកតាមមកតែតាគាត់តាស្នាស់ហើយដែលកាប់រៀងដូចថាចប់ឯក្នុងនៃតាមកកាប់ខិតនឹងតិចត្រូវបាននឹងយាយឆាតដល់ពួកវាមានហើយបាក់ហើយនេះទេទីអានពីដងបើរៀងតាអាដីនោះគេចិនស្អយណាស់ខាងនេះចេះកាប់នេះពេកបាក់ចោលទីប៉ិនជីកនេះអត់ដៃឬអត់ដៃឬចូលមកថោកឲ្យនោះមកអីស្មាំទៅដល់យូនីហ្វមអន្តរជាតិឲ្យដូចញ៉ៃឡើទៅតោសួយអើយប៉ែអត់នោះអើយចាក់ទូដែរសោអញសោអញស្មោះអើយសោអញសោអញញ៉ៃយ៉ាប៉ាត់មុខក្លើចឹងដែរសោលេ
តោះអីសូចាក់តោះអាបាណងលាបាបាអូយសូលៀងចាក់តោះបាខ្ញុំមានមិនយកសូកត់ទេអាសូមតោះតោះសូចាក់រទៅពាក់អោអានេះលឡាច់អាណងហើយយូណូហើយមិនយកទេសូយណាសូមវាហត់អីទេចាក់រងបាត់មិនប៉ះមួយមួយគេដល់រួចទៅយ៉ាអាណេអូប៉ះដៃមកនេះទៅអីវ៉ាផលរបស់ស៊ីឯទៅក្រឹមទៅក្រឹមយោយោសោមកធ្វើស្អីមិនទេទេអាដល់ពេលបាត់រោមឃើញថាបដៃយោឡើងឈឺទៅខ្លួននេះខ្លួននេះទៅបាត់មកតាប់ដៃយំអីនោះសោអីសោចាក់អីសោអរចាក់អន្តររត់ទៅថ្ងៃណាណូយំដល់ទៅផ្ទះបាត់ហើយបរាបាត់ទៅបដៃអើយយ៉ាហើយតោះអាវៀងសោគេអត់ទេថាសោអាសោអាគេមិននិយាយអស់ណាចេះនិយាយថាប្តីវាអានេះប្តីវាអាវតាមការពិតគេនិយាយវាមិនអស់ពីសោអាវិញណាគិតបើប្រាប់មកសុំហ្នឹងតាណូចង់បានមកតាក់ទីតតាមដកអីចេញអូបាននេះដាក់អីពុកហីទៅទុកដល់ជាអីយាយវាកោតណាយាយនោះនិយាយថាតានេះគេចង់ចាញ់ទេហើយណាតើដូចញ៉ាប់ដែរតើតាចុះបាទគេឈប់ញ៉ាប់ក៏ខ្លាចចូលស្រាប់ពីរឿងចាំតោទៅយកក្រែបនេះនេះនោះយាយដល់មកយាយអូនយាយវាជែកទៅមិនរឿងធំទេវាជែកអីយាយទៅវាជែកមែនដល់នេះយាយមិនរត់ចោលស្រុកដឹងយាយពេចឲ្យចៅថាមកមើលពីយាយដល់លេអត់ណាដាក់ក្រាក់នេះគាត់កាប់ជេរឡើង5ដងហើយរឹមបានផ្ទះឈូអូដូចជេរទីក្នុងលេចចិត្តអស់ជេរផ្ទះហ្នឹងជីបអស់ជេរផ្ទះហើយហើយជីបអស់ជេរទុំមួយស្នឹងសត្វអីសត្វសត្វណាសត្វអីអូអើវាសក់អស់មានសក់អត់ខ្លែងស្អីគេអានេះជីបដូចខ្លែងណាស្អីដូចខំហីចង់ខំហីចុះរស់សត្វណាអឺស្លាប់វាចុះចង់ស្រាប់ហ្នឹងខ្មោចទៅណាយាយមកណែដល់អូយអត់ទេឲ្យសួយបែបកត់ដឹងមើលណាប្រពន្ធអាប្រពន្ធខ្ញុំអីយាយហ៎ប្រពន្ធខ្ញុំទៅនេះបាត់អើយទៅផ្សារអើយយថាទៅខ្ញុំខិចនៅទៅបន្តិចចាំតិចទៀតទៅមកវិញទៅណាទៅផ្សារទៅផ្សារអូថាតែទៅផ្ទះអញឲ្យយើងចែកមកបបឲ្យយើងចែកមកបបអញមកមិនដូចបាទអូអញទុកមិនដាច់លេខនោះឯងខ្ញុំបើខ្ញុំទៅយូរយាយបាទចាំអត់ភូកប្រាប់ចុះបាទអូយបាយបាបបាយបាត់ហើយកូនចៅអើយកូនចៅហៅទូនេះកូនចៅជួយចិត្តលេងសើចនោះយាយអញយកបានទីសេតមកអើយណាយូរអត់ទីសេតទៀតយាយនោះបោះអាណាកូនចៅយាយឡាវឹបញុំមកចុះអូកញ្ឆែងអាចាំចៅទៅធំមកអើយអូចាំចៅបើកកម៉ាឲ្យទៀតបេចែកអូននេះរ៉ាប់ក៏មិនឃើញយល់មកហើយឈីកកញ្ឆែងឈីអីអមកអូតានេះចោះចេះតាចាំធ្វើចោះចោះចេះបានចង់សູ້ទេហ្នឹងអាណាជុំដាក់យករយបានយកជីកមួយហូបទៀតណូតាយាយកាប់ជីកឡើង5ដងហើយរឹមបានផ្ទះឈូប៉ុណ្ណេះនោះកាប់ឡើងចង់លាយដើមជីកហើយតាចាំតោងឯណាទៅស៊ូឯណាបានទុកទៀតបានទេយាយកាប់ជីកទុកមកទៅទៀតមិនស្រួលណាស់តាយាយមិនដឹកធ្វើគុណរួមណា
អីខ្វះស្ទោសម្លេចខ្វះនេះខ្វះនោះអូយគេຕົកពីទឹកនេះយកដល់ទៅទឹកគេអត់បាយយាយអត់បាយគេណាចាំមើលនេះហូបបាយដាក់ទុកនោះនេះនោះបាទបាទប្រាំកន្លឹងហើយនឹងដើមទុកខាំដើមនេះក៏យើងទៅវិញផងដើមមួយយកមួយនោះអើយអត់ផេតផេណាទេតាដើមមួយយកមួយដើមមួយយកមួយពុះយកពីរវាកូនពុះយកពីរត្រូវណាអូត្រូវតាត្រូវដល់ត្រូវតាបាទវាមកពីចាណាអើយទៅបាទតាអត់មកជួយលើកសោះខ្ញុំលើកលើកកាត់បាញ់ទៀតតែគេខ្លាំងណាស់វិញចាស់ទៀតត្រឡងអាអីអូខេបាទឡងអាអីអាហ្នឹងឯងមកជួយលើកឯណាមុនជិបខ្សែខ្លើឥឡូវជិបខ្សែត្រឡងណាអូសើចមកតាមទីបាត់ទៅទីគ្នាឯងណាអេអីទីនោះបើតាមរើសរែងតាប៉ះជើងគេពុះមកបាទជើងគេនេះគេគូសជូលតែអិចវាយពូនមកកណ្ដាប់វាស់វិញវាស់វិញទៅមកទៅមកមកព្រឹកបាត់ទៅមកណាត់ព្រឹកតាបានលំអកដឹកទឹកទៅបានលំអកដឹកទឹកទឹកឈុំជឿទៅបាត់ទៅលុកក្រាត់សំដឹកទឹកសិនណាបងពលក៏អត់ទៅជីកណាថានេះតែចេះហើយគេដាក់ញងគេតឹងហើយទៅដាក់ញងឡើងញង45ញងមិនតាញងជួយបាទតបតាមទៅបានវាសលបងតែកុំជីខំទេនៅពេលប្រទឹកវាសខ្សែបានលបងត្រង់ណាជីភិញទេបានទៅខំមកលងភ្លេចគឺសោះក្បោះយកតែថានេះថាត្រឹមណេះហើយគេជីកន្សានទេគាត់ទៅដាក់ខ្សែទីនេះត្រង់ចង់ទៀងខ្សែត្រង់បងជីថាងាយងាយហ្នឹងមកត្រង់ហ្នឹងតាមុនជាពេលខ្លីខ្លីហ្នឹងបងយាយខ្ញុំយកពូលបងនេះលើកពូលបងដាក់ត្រង់លុកអឺតែគំាយាយយាយអូគំាទេតែយើងស្នាក់ចូលតើអូនេះអូយពូលនេះនេះខ្ញុំយកគេទឹក20ជាងសោះណាមកទៀតមកទៀតគឺមកទៀតមកលឿនទៅយើងអីអូការ៉េអូណយតែការ៉េតបរណាយំទៀតអើយអញយំទៀតអើយដើររត់តយតាមពិនលឿនព្រែតព្រែតរត់ដាច់ដាច់អើយអើយលួងវងណប់អើយណប់អូអូអត់ឲ្យទៅជិតទេអាយំមែនអញថាឲ្យថាទៀតអូសាវៀនតែវិញឡប់លុយចិត្តអឺតែបងបានស្ដីបលែងចឹង
យំទៀតអើអាខ្មាស់ហ្នឹងអត់ដែរញ៉ែយំញ៉ែយំអញ្ចឹងណាឥឡូវទៅបោះហើយមកណាប់ណាស់ឡំខ្ញុំទេឡើងចំផ្ងាក់ខ្លួនឯងគ្រូអឺចូលខុសគ្នាខ្ញុំដាំគូចាំយកត្រឹមប្រសក់ម្នាក់ទៅនេះហើយដាក់ដល់បានដាក់នោះផ្លូវឡើងវាឡើងផ្លូវពីរទៅម៉ូតូណាប៉ិនណាឡើងមកឡើងទៅត្រាំផ្អស់ស្រេះនេះទៅដាក់ទឹកទៀតលើកអីទៀតមិនដែរអាពីផងនេះមិនទៅបានឲ្យអ្នកណាណានៅនេះទៅបានយើងដាំសក់ស៊ីសិនទៅចាំជួបអ្នកអត់ជឿប្រកាសមិនហើយបានឃើញតាន់ភ្នំពេតកាន់ឃើញទៅបងអើបានឃើញតាន់ភ្នំពេតកាន់គាត់អីអូតាមរោដែលបានរោមឃើញណាមីងវិញសុំផ្ទះគេនៅសុំដីគេនៅដែរតាណាថ្ងៃមុនណាគាត់ជួបនឹងពេតឲ្យខ្ញុំអោទីចាក់ហិតទៅហៅគាត់អោនេះខុសអីលើអោមានតែកោថាខុសមកនេះគួរមកប្រយ័ត្នកើតខ្លាចជាអោទៀតណាមកត្រង់មុខស៊ីទៅកណោរយបានចឹងគេបងតាក់តអូតាមស្មៅអូស្មៅស្មៅអ្នកមួយអ្នកមួយចាំរត់តាក់តដល់បានចុះក្រាំងបាយយឺតណាលេងលេងបានមែនចុះណាអូអាសិតតអ្នកផ្លាក់ស្បៃពោហ្មងអ្នកឆ្លោះស្ាយពងណាពួយមីទៀតណាហួលហើយបងមិត្តណាប់ពីនេះទៅឡំអត់ណាស់ឡំតាមទៅឈឺទីពួកខ្ញុំមកសេរាទៅតាក់តោទៀតមកពីរហើយនេះដល់ខែវិចចុកហើយចង់ជំរំដល់ពីចាក់ពូលនោះបាទតែស្អីពូលទៅរឿងនោះក៏ដែរគឺថាចាក់ពោក្រឡាចាក់ពោក៏ដឹងវាដឹងជួយអញ្ចឹងចាំបាទសូមគោរពជម្រាបសួរបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទអឺបងប្អូនអ៊ំពូមីងក៏បានឃើញសកម្មភាពមាញ់មាញ់នេះហើយបាទសកម្មភាពដើរវាស់វែងដីនេះមិនមែនទិញបំរីនេះទេពួកម៉ែបងប្អូនទុកជាលោផ្សេងទេគឺទិញដីបន្ថែម6ម៉ែត្រទៀតដើម្បីបញ្ចូលគ្នាបាទបញ្ចូលគ្នាក្នុងម្នាក់ដីនៅកន្លែងនេះគឺវាមាន4ប្លង់ហើយណាតាបាទដីនៅកន្លែងនេះគឺមាន4ប្លង់ហើយអញ្ចឹងហើយទិញ6ម៉ែត្រទៀតដើម្បីបរិដី4ប្លង់នេះបាទក្នុង1ប្លង់គឺយើងយកដី6ម៉ែត្រនោះមកបញ្ចូលឲ្យបានក្នុង1ប្លង់1ម៉ែត្រកន្លះបាទអញ្ចឹងក្នុង1ប្លង់4ប្លង់នេះក្បាលដីដែលវាស់វែងនៃពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញមាញ់មាញ់នេះគឺយកមកបញ្ចូលក្នុង1ប្លង់1ម៉ែត្រកន្លះទៀតណាតា
អញ្ចឹងដីតាឯងដែលមានក្បាលដីចំនួន5ម៉ែត្របដោយ77លើក4នោះវាខ្លាយទៅជាក្បាលដី6ម៉ែត្រកន្លះ6ម៉ែត្រកន្លះបាទដោយសារតែអ៊ំភ័យសឿននិងភរិយាកូនចៅរបស់គាត់នឹងឃើញថាដីនៅកន្លែងនេះតូចពេកអញ្ចឹងហើយចង់បរិដីនេះឲ្យបានក្បាលដីធំបន្តិចដើម្បីសំណុកដាំអីវ៉ាន់ឲ្យមានផ្លូវដើរអញ្ចឹងណាតាបាទហើយក្បាលដីនោះមុនដំបូងគាត់ថាបរិដី2ប្លង់ទេបាទគឺបរិប្លង់ដីជាចោតបរិនឹងប្លង់ដីតាតែដោយសារមានការទទូចសុំគាត់បាទសុំគាត់ទៅគាត់ថាងស្រាប់តែលើក្មួយទូចអ្នកចាត់ចែងចុះណាបាទអញ្ចឹងហើយខ្ញុំបរិដីទាំងអស់នេះឲ្យបានម្នាក់បន្តិចម្នាក់បន្តិចទៀតបាទអញ្ចឹងវានៅ4ប្លង់អដែលទេគឺទិញ6ម៉ែត្រនោះដើម្បីបញ្ចូលដី4ប្លង់នេះឲ្យថែមមកប្លង់ឲ្យបានក្បាលដី1ម៉ែត្រកន្លះទៀតក្នុងម្នាក់ក្នុង1ប្លង់បាទអញ្ចឹងហើយក្បាលដីដែលមានចំនួនក្បាលដីពីមុន5ម៉ែត្របដោយ77ឥឡូវខ្លាយទៅជាក្បាលដី1ប្លង់6ម៉ែត្រកន្លះបដោយ77ណាបាទបាទចឹងហើយសូមពុកម៉ែបងប្អូនអ៊ំពូមីងជ្រាបជាដំណឹងបាទដែលឃើញវឹកវែងស្មានតែទិញបរិយអីបាទមានដីគេលក់ច្រើនទៀតបាទពុកម៉ែបងប្អូនអ៊ំពូមីងដែលគាត់មានសមត្ថភាពចង់ធ្វើទានជាដីក៏ទិញជួយតាមរយៈខ្ញុំមកដើម្បីធ្វើវីដេអូទៅជួមអ្នកក្រអត់ដីនៅយ៉ាងពិតប្រាកដទៅក៏ដាក់ឲ្យគាត់មកនៅចឹងណាតាបាទឲ្យចេះជួយគ្នាឲ្យចេះស្រឡាញ់គ្នាបាទពាក្យថាស្រឡាញ់គ្នាមិនមែនស្ដីកកកាចាប់យកចំណុចសំខាន់រឿងសម្ដីទេការនិយាយលេងសើចទេពាក្យស្រឡាញ់នេះគឺវានៅក្នុងចិត្តបាទការខ្លះគាត់បោកបាក់វាប៉ុន្តែការដូចមាត់ដែរណាខ្លះហើយជំនួយដែលទិញដីចំនួន6ម៉ែត្រដាក់បន្ថែមនេះគឺជំនួយលោកអ៊ំផៃសឿននិងភរិយាអ៊ំស្រីម៉ាយនិងកូនទាំងពីររបស់គាត់ឈ្មោះអូនប៊ុនធឿននិងអូនស្រីប៊ុនធាបាទដែលលោកអ៊ំក៏រស់នៅរដ្ឋ Massachusetts ក្រុង Lowell បាទនៅសហរដ្ឋអាមេរិកដែលចំណាយថវិកានោះសម្រាប់ទិញដី6ម៉ែត្រនេះដើម្បីបញ្ចូលដី4ប្លង់នេះទាំងអស់គ្នាបាទពុកម៉ែបងប្អូនហើយបដោ77ដែរនេះពុកម៉ែបងប្អូនអ៊ំពូមីណាណាតាបាទបាទហើយតាបានកែលបងហើយសូមតាកែលបងម្ដងទៀតបាទបើប្រីម្ដងទៀតកែម្ដងទៀតប្រីម្ដងទៀតបាត់ដីនេះក៏ប្រីតែប៉ុណ្្នឹងហែងណាតាបាទប្រីតែចំនួនក្បាលដី6ម៉ែត្រកន្លះនេះឲ្យធំក្រាន់ជាងមុនបាទស្មើនឹងនិយាយថានិយាយចំទៅគឺធំជាងដីមួយប្រុស50-50តាបាទធំជាងអីធំជាងកន្លះម៉ែត្របាទធំជាងកន្លះម៉ែត្របាទធំជាងកន្លះម៉ែត្រជាមួយនឹងមីងតែងយឺតបាទដីនោះគេមុននោះដឹងតែគេធំហើយបាទ7ម៉ែត្រកន្លះអីបាទបាទតិចតិចដីហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូប៊ីមានតែប៉ុណ្ណេះទេបើមានកំហុសក៏ឆ្កោខ្ញុំបាទបន្ទូចហើយនឹងក្រុមជាងខ្ញុំបាទបន្ទូចក៏សូមខន្តីអភ័យទោសហើយជាចុងក្រោយនេះក៏សូមជូនពរទៅដល់លោកអ៊ំផៃសឿននិងក្រុមគ្រួសារភរិយារបស់គាត់ឲ្យជួបតពូជួបតជ័យជួបតសំណាងល្អគ្រប់ពេលគ្រប់វេលាទាំងអស់សត្រូវមកពីមុខឲ្យរលងសត្រូវមកខ្នងឲ្យលាសត្រូវមកឆ្ងាយឲ្យខ្លាចជីវិតរបស់ណាមបានគិតឲ្យកាត់ឡើងឯងខ្ញុំបាទបន្ទូចសូមអរគុណនិងសូមគោរពជ្រាបលាហើយក៏ជូនពរពុកម៉ែបងប្អូនអ៊ំពូមីងអ្នកតាមដានទស្សនា Channel YouTube របស់បាទទាំងអស់ជួបប្រសពចម្រើនគ្រប់ប្រការពុទ្ធពោទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ក្លៀនក្លាយខ្ញុំបាទពុទ្ធសូមអរគុណនិងសូមគោរពជ្រាបលាចាំជួបគ្នានៅវីដេអូវគ្គបន្តទៀតបាទអរគុណច្រើន